if the runners are people so which is the correct answer focus on the sentences we choose ed or ing because the subject of the sentence is people so the correct answer is ed អញ្ចឹងចម្លើយដែលត្រឹមត្រូវគឺ ed នេះដោយសារ runner ហ្នឹងគឺជាមនុស្សឃើញទេបងប្អូន take នោះត្រូវបងប្អូនប្រិមិត្តអ្នករៀននៅភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយក clear ឬក៏វគ្គស័ព្ទមួយដែលពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់គុណនាមទី1គឺគុណនាម ed ហើយទី2គុណនាម ing តើរបៀបក្នុងការប្រើប្រាស់ឬក៏វាមានភាពខុសប្លែកគ្នាយ៉ាងម៉េចខ្លះរវាងការប្រើប្រាស់គុណនាម ed ហើយនិងគុណនាម ing ពេលខ្លះបងប្អូនឃើញថាគុណនាម ed គឺប្រើក្នុងទម្រង់យ៉ាងម៉េចគុណនាម ing គឺប្រើក្នុងទម្រង់យ៉ាងម៉េចបាទអូខេឥឡូវបងប្អូនចូលតែម្ដងតើទម្រង់ក្នុងការប្រើប្រាស់ខុសគ្នាយ៉ាងម៉េចខ្លះបាទអូខេបងប្អូនឃើញហើយគុណនាម ed និងគុណនាម ing បាទអូខេឥឡូវយើងមករៀនអំពីគុណនាម ed ម្ដងណា adjective ed បាទឧទាហរណ៍អញ្ចឹងមុននឹងនេះបងប្អូនមកមើលរបៀបក្នុងការគេបញ្យល់ថាតើគុណនាម ed គេប្រើក្នុងទម្រង់យ៉ាងម៉េចគេថាម៉េច an adjective that ends in ed is used to describe a feeling or how a person feel or an emotion អញ្ចឹងការប្រើប្រាស់គុណនាម ed នេះគឺគេចំជាថាម៉េចគុណនាម adjective ណាដែលបញ្ចប់ទៅដោយ ed នេះគឺត្រូវបានគេប្រើប្រាស់ដើម្បីពិពណ៌នា describe ដើម្បីពិពណ៌នាអំពីអារម្មណ៍ឬក៏អីគេបងប្អូនឬក៏ how a person feel គឺឬក៏អំពីរបៀបដែលមនុស្សនឹងមានអារម្មណ៍ឬក៏មានចំណាប់អារម្មណ៍ទៅលើអីមួយរបៀបយ៉ាងណាឬក៏អារម្មណ៍ an emotion សរុបទៅ ed គុណនាម ed គឺគេចង់បញ្ជាក់អំពីជាគុណនាមមួយដែលបញ្ជាក់អំពីអារម្មណ៍ feeling of person ណា feeling of people ណាអារម្មណ៍របស់មនុស្សគេប្រើពាក្យ ed ឯបាទតោះ it is used to describe a temporary thing since only people and some animals have feeling ed adjective cannot be used to describe an object or situation មានន័យថាម៉េចបងប្អូនបាទគុណនាម ed ហ្នឹងគឺត្រូវបានប្រើប្រាស់ដើម្បីពិពណ៌នាអំពីរឿងជាបណ្ដោះអាសន្នណារឿងបណ្ដោះអាសន្នដោយសារតែមានតែមនុស្សហើយនឹងសត្វមួយចំនួនប៉ុណ្ណោះដែលមានអារម្មណ៍អញ្ចឹងគេនិយាយពីអារម្មណ៍របស់មនុស្សហើយពេលខ្លះអាចប្រើប្រាស់ជាមួយនឹងសត្វដែរដែលវាមានអារម្មណ៍ទៅលើអីមួយអញ្ចឹងណាគឺអីគេ ed adjective គុណនាមដែលបញ្ចប់ដោយ ed ហ្នឹងมันអាចត្រូវបានប្រើប្រាស់ដើម្បីពិពណ៌នាអំពី object អំពីកម្មបត្តិឬក៏ស្ថានភាពអីបានទេបាទអញ្ចឹងបងប្អូនស្ដាប់អាពាក្យទាំងអស់ហ្នឹងបងប្អូនពេលខ្លះអូអាហ្នឹងមានន័យថាម៉េចឥឡូវបងប្អូនមកមើលឧទាហរណ៍ទៅបងប្អូនយល់ហើយបាទឧទាហរណ៍ថា we were very shocked when we heard the news ណា we were very shocked when we heard the news ណាមានន័យថាពួកយើងនឹងគឺមានអារម្មណ៍ថាស្លុតចិត្តណា very shock ស្លុតចិត្តណាយើងមានអារម្មណ៍ថាស្លុតចិត្តខ្លាំងមែនតើ when we heard the news នៅពេលដែលយើងទទួលបានឬក៏យើងឮនៅដំណឹងហ្នឹងចាំបងប្អូនឃើញ subject របស់វា we យើងជាអីគេជាមនុស្សមិនចឹងទេអញ្ចឹងកាលណាយើងជាមនុស្សនេះគឺខាងដើមអំបញ្ញមិញគឺនិយាយពីអីគេ how person feel ណាឬក៏ the emotion of people គឺអារម្មណ៍របស់មនុស្សអញ្ចឹងមនុស្សយ៉ាងម៉េចមនុស្សនឹងមានអារម្មណ៍ថាស្លុតចិត្តខ្លាំងណានៅពេលដែលឮព័ត៌មានអញ្ចឹងដោយសារតែគុណនាមនេះវាបញ្ជាក់អំពីអារម្មណ៍របស់មនុស្សដូចនេះនឹងឯងបានគេប្រើគុណនាម ed នោះណា we were very shocked when we heard the news បាទបន្តមកទៀតបងប្អូនបាទអញ្ចឹងវាស្មើនឹងពាក្យអីគេ we felt shocked មានន័យថាពួកយើងមានអារម្មណ៍ថាស្លុតចិត្តwe were very shocked when we heard the news មិញណាអញ្ចឹងអត្ថន័យនោះវាបញ្ជាក់ពីអារម្មណ៍របស់មនុស្ស we felt very shocked គឺយើងមានអារម្មណ៍ថាស្លុតចិត្តបាទបន្តមកទៀត my girlfriend is bored ណា my girlfriend is bored សង្សាររបស់ខ្ញុំនឹងគឺ
thôn tròn mà mẹ rắm ta thôn tròn nè chẳng vì sao mà my girlfriend feels bored cứ sang xa rồi bọc nhóm nó mẹ rắm ta thôn tròn á mẹ rắm ta nhảy nhảy thôn tròn chẳng cứ sang xa rồi bọc quạt chẳng emotion of his girlfriend cứ rắm một bó sang xa bọc quạt nè chẳng mà bốn toán á ở tại ý đi cứ bị chia pi rắm bọc mình bạn và to mà tiết an adjective that ends in ing is used to describe the characteristic of a person, a thing, or a situation. An adjective that ends in ing is used to describe the characteristic of a person, a thing, or a situation. មានន័យថាគុណនាមដែលបញ្ចប់ទៅដោយ ing នេះគឺត្រូវបានគេប្រើប្រាស់ដើម្បីពិពណ៌នា to describe ដើម្បីពិពណ៌នា the characteristic អានេះគេអាន character sorry តាក់ខ្ញុំគឺថាត្រឡប់អានឆាតែពិតខាណាបងប្អូន character ណា characteristic ណា characteristic គឺមានន័យថាអំពីចរិតលក្ខណៈរបស់មនុស្សណា characteristic គឺចរិតលក្ខណៈរបស់មនុស្សវត្ថុឬក៏ស្ថានភាពអីមួយអញ្ចឹងសរុបទៅគុណនាម ing នេះគេបង្ហាញពីរបៀបឬក៏លក្ខណៈរបស់វត្ថុអីមួយរបស់រឿងរបស់វត្ថុអីមួយគឺប្រើពាក្យគុណនាម ing ហើយបាទឧទាហរណ៍ថា the movie was disappointing I expected it to be much better ណា the movie was disappointing I expected it to be much better មានន័យថាម៉េចភាពយន្តហ្នឹងគឺថា disappointing គឺថាវាអត់ល្អមើលវា disappointed disappointing មានន័យថាវាអត់គឺវាអត់ល្អមើលរឿងហ្នឹងអត់ល្អមើលឃើញគេនិយាយពីគេ characteristic of thing គឺ characteristic of movie នេះគឺអីគេអត់ល្អមើលរឿងណារឿងហ្នឹងអត់ល្អមើលចឹងរឿងអត់ល្អមើលហ្នឹងឯងណាខំរំពឹង I expected ខំរំពឹងថារឿងហ្នឹងប្រហែលជាល្អមើលជាងអាមុនតាមពិតអត់ល្អមើលសោះបាទបន្តមកទៀតបាទគឺ clear នេះគេចង់បញ្ជាក់ថាម៉េច it was a disappointing movie គឺមានន័យថាម៉េចរឿងហ្នឹងគឺជារឿងមួយដែលវាអត់ល្អមើលរឿងណារឿងគេបង្ហាញពីអីគេ characteristic of movie ហ្នឹងបាទអញ្ចឹងរឿងហ្នឹងវាអត់ល្អមើលបាទ exercise 1 ណា adjective អញ្ចឹងបន្ទាប់ពីបងប្អូនបានសិក្សាជាមួយខ្ញុំខាងដើមពីរបៀបក្នុងការប្រើប្រាស់គុណនាម ing ហើយនិងគុណនាម ed មកយើងនឹងមកសិក្សាលំហាត់តើប្រភេទនៃគុណនាមទាំងអស់នោះគួរប្រើ ed ឬក៏ ing បាទបងប្អូនមកមើលអញ្ចឹង the movie is គេចង់បញ្ជាក់ថាម៉េច boring ឬក៏ bored ណាបងប្អូនរៀនខាងដើមថាកាលណា verb ing គុណនាមដែលវាបញ្ចប់ទៅដោយ ing គឺបញ្ជាក់អំពី characteristic ណា characteristic of thing គឺបញ្ជាក់អំពីអត្តចរិតឬក៏លក្ខណៈរបស់វត្ថុហើយដល់ពេល ing គុណនាម ing គឺ emotion of people អញ្ចឹងគឺបង្ហាញអំពីប្រភេទនៃអារម្មណ៍របស់មនុស្សអញ្ចឹងបងប្អូនឃើញ movie មនុស្សឬក៏សត្វណាឬក៏វត្ថុចេញមកឃើញ movie រឿងដឹងតែជាវត្ថុដឹងតែជា thing so we cannot use adjective ending in ing ចឹងបងប្អូនមក check correct answer គឺ is boring ណាចឹងវាអត់មានបញ្ចប់ដោយ ed ទេដោយសារអី movie នេះខ្ញុំនិយាយមិញនេះនិយាយថាអីគេអត់បញ្ចប់ដោយ ing គឺវាអត់ចាប់ដោយ ed sorry ណាអញ្ចឹងមានន័យថារឿងហ្នឹងណាហេតុអីបានវាដាក់ ing ដោយសារ movie ហ្នឹងវាជា thing ណាជាវត្ថុចឹងយើងអាចប្រើ ed បានទេបាទមួយទៀតណា the most runners were យើងមាន2មកទី1 exhausted ទី2 exhausting មានន័យថា most runner អ្នករត់បងប្អូនគ្រាន់តែឃើញពាក្យថាអ្នករត់ so how do you think the most runner we focus on person people or thing it must be 100% runners we focus on people or person
chẳng cả này dừng gì bị runners runner nó cứ chia mình nô nó ở bên chia vật thấu thì so if the runners are people so which is the correct answer focus on the sentences we choose ed or ing because the subject of the sentence is people so the correct answer is ed chẳng chồng lại đã trầm tới cứ ed này đây sai runner nó cứ chia mình nô khởi em ông take nó từ chẳng toán đó mà bọn toán ở đây được trong bền tha bên nàyยัง pra ed bên nàyยัง pra ing បាទតោះណាអូខេដូច្នេះរបៀបក្នុងការប្រើប្រាស់គុណនាម ed និងគុណនាម ing មានប្រមាណប៉ុណ្ណឹងហើយសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នករៀននៅភាសាអង់គ្លេសបានបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ